ដោយសារខ្ញុំមានចំណាប់អារម្មណ៍ទៅលើព្រែកជីកហ្វូណនដែលជួបដែលខ្ញុំចង់ឃើញឲ្យកើតឡើងក្រោយពីខ្ញុំឃើញសំណេរព្រឹកមិញនេះខ្ញុំភ្ញាក់ពីគេងម៉ោង6ព្រឹកខ្ញុំក៏ឃើញទៅក៏ខ្ញុំត្រំបានក៏ខ្ញុំថាខ្ញុំត្រូវតែឡាយនិយាយបកស្រាយអ្វីដែលខ្ញុំយល់ឃើញនៅក្នុងសំណេរទាំងអស់ហ្នឹងបងប្អូនបាទអឺបើគិតមកដល់ម៉ោងនេះសំណេររបស់លោកសំរេតយ៉ាភ្លឺពេកបងប្អូនជុំឲ្យបងប្អូនមើលណាបាទសំណេរនេះបើសិនជាបងប្អូនចូលទៅមើលពេកលោកសំរេតស៊ីមកដល់ម៉ោងនេះ18ម៉ោងហើយបងប្អូន18ម៉ោងហើយសំណេរនេះលោកសំរេតស៊ីចុះតាំងពីថ្ងៃទី24មេសាបាទខែថ្ងៃទី24មេសាឆ្នាំ2024បាទចំណុចសំណេររបស់លោកសំរេតស៊ីគាត់សំណេររបស់គាត់និយាយនេះខ្ញុំមានការចាប់អារម្មណ៍ជាខ្លាំងដែលខ្ញុំអាចឆ្លើយទៅវិញបានខ្លះទោះបីគាត់មិននិយាយនឹងផ្ទាល់ការសម្ភាសក៏ដោយក៏សំណេររបស់គាត់នេះខ្ញុំអានចប់សិនចាំខ្ញុំបកស្រាយបាទហើយក្នុងនេះក៏គាត់សរសេរជាភាសាអង់គ្លេសដែរបាទ Chinese finance scandal in Cambodia បាទសំទោសបងប្អូនជម្រាបសួរបាទជម្រាបសួរទាំងអស់គ្នាភ្ញាក់ពីគេងទៅវាមិនតាន់ទេថាគោះក្បាលយើងដើរល្អបងប្អូនគោះក្បាលយើងវានៅគេងបាទដល់អញ្ចឹងទៅខ្ញុំសូមអានសំណេរបន្តិចហើយសូមអធិស្ឋានដែរភ្នែកខ្ញុំវាអត់ដូចមុនទេភ្នែកខ្ញុំជួនកាលអសរហ្នឹងវាពិបាកមើលបងប្អូនសូមជម្រាបថាអសរជួនកាលវាពិបាកមើលហើយក្នុងសំណេរនេះខ្ញុំដកស្រង់ភ្លឺពេកបងប្អូនមើលឃើញទេបាទយ៉ាងណាបងប្អូនប្រិយមិត្តទាំងអស់គ្នាមុននឹងក្រោយសូមជម្រាបសួរទុកជាមុនបាទអើខ្ញុំចូលទៅផេកលោកសំរះស៊ីបាទដាក់បន្តិចសិនបងប្អូនមើលដាក់មិនឲ្យស្រួលមើលបាទពេកបាក់ដែរណាបងប្អូនបាទដាក់មិនឲ្យខ្ញុំស្រួលមើលដើម្បីអានអសបងប្អូនចាស់ចាស់និយាយអត់ខុសមែនពេលចាស់ទៅផ្នែកខ្ញុំតាំងពីផ្នែកខ្ញុំនេះខ្ញុំប្រាប់បងប្អូនខ្លះអត់ដឹងទេផ្នែកខ្ញុំនេះខ្ញុំបានតាមមើលខ្ញុំជួយវត្តភ្នំស្រីខ្ញុំធ្លាក់ទៅបោកក្បាលបោកក្បាលខ្ញុំពោកក្បាលហើយកែងដៃនេះ3ខែសណ្ដាងល្អខ្ញុំអត់ងាប់ក្រោយមកភ្នែកខ្ញុំនេះភ្នែកខ្ញុំពីមុនខ្ញុំភ្នែកឆ្វេងខ្ញុំនេះខ្ញុំមើលឃើញល្អ 100% ក្រោយពីការធ្លាក់នឹងមកដូរខ្ញុំម្ដងដូរភ្នែកខ្ញុំរហូតដល់ឆ្នាំ2023ខ្ញុំត្រឡប់មកវិញភ្នែកខ្ញុំត្រូវបានខ្វាក់ហ្មងខ្វាក់បាទតែគាត់ថាខ្វាក់នឹងក្នុងរយៈពេលខ្លីផ្នែកឆ្វេងខ្ញុំនេះបងប្អូនខ្វាក់នឹងរយៈពេលដែលដូចថាពីយប់អញ្ចឹងខ្ញុំគេងមកខ្ញុំភ្ញាក់ផែម៉ោង3ខ្ញុំបើកភ្នែកមើលអត់ឃើញខ្ញុំឆ្ងល់ចុះមិនចេះដល់ព្រលឹមឡើងខ្ញុំទៅពេទ្យភ្នែកទៅពេទ្យភ្នែកឯកជនរបស់ខ្ញុំនឹងស្រាប់គេខលអេម៉ាជិនស៊ីភ្លាមទៅឲ្យបញ្ជូនខ្ញុំនឹងទៅពេទ្យបូស្តុនភ្លាមមកដល់ខ្ញុំមើលអត់ឃើញតរតែសោះបាទក្រោយពីការវាកាត់ធ្វើផ្នែកខ្ញុំហ្នឹងក្រោយមក3ខែបានផ្នែកខ្ញុំមើលឃើញតែផ្នែកខ្ញុំមើលឃើញសោះថ្ងៃនេះអត់បានដូចមុនទេបងប្អូនអត់បានដូចមុនទេជួងកាខ្ញុំមើលទៅខ្ញុំស្រឡឹងគេបងប្អូនស្រឡឹងគេដូចថាខំស្បេតណាអ្នកណាអញ្ចេះមើលទៅវាអត់ដូចមុនដែរហើយវ៉ាន់តាដូរច្រើនណាស់បងប្អូនអស់លុយច្រើនសារវ៉ាន់តាដែរដល់អញ្ចឹងទៅអានេះសោះថ្ងៃនេះបានប្រហែលជា60ទៅ 70% បងប្អូនមើលគ្រាប់ភ្នែកខ្ញុំមិនដឹងអានឹងដោយសារខ្ញុំជួយវត្តភ្នំសេរីធ្លាក់ទៅធ្វើឲ្យខ្ញុំនឹងវាខូចភ្នែកមួយចំហៀងមកដល់សប្តាហ៍នេះអញ្ចឹងបានខ្ញុំចេះតែខឹងជេរអាកបីពងកោបនឹងអាកបីវត្តភ្នំសេរីបងប្អូនបាទអានឹងអាចដឹងជួនកាលបងប្អូនឃើញខ្ញុំខំស្បេតមើលចេះខ្ញុំស្បេតនឹងដល់អញ្ចឹងទៅវាឈឺក្បាលមួយចំហៀងខំមើលពេកឲ្យឈឺក្បាលដោយសារការធ្លាក់នឹងបាទប៉ុន្តែវាអត់ប៉ះពាល់នឹងខួរក្បាលទេវាប៉ះពាល់នឹងសរសៃភ្នែកទៅវិញបងប្អូនអញ្ចឹងសូមបងប្អូនប្រយ័ត្នភ្នែកទាំងអស់គ្នាបាទប្រយ័ត្នភ្នែកមែនទែនណា
ហើយយើងធ្លាប់បើកឡានផ្នែក2ហ្នឹងបងប្អូននៅពេលដែលយើងបើកឡានផ្នែក1វិញណាទឹះក្នុងចិត្តថាក្នុងអារម្មណ៍នឹងមួម៉ៅដូចថាមិនមួម៉ៅដូចថាមើលទៅវាដូចវាមិនដូចផ្នែក2អញ្ចឹងបាទខ្ញុំយល់អំពីនៅពេលដែលយើងមានផ្នែក1ហ្នឹងវាពិបាកណាស់បាទប៉ុន្តែវាធ្វើឲ្យយើងគិតលឿនដែរដូចថាជួនកាលត្រូវគិតនឹងគិតលឿនជាងមុនហ្មងបាទគិតលឿនជាងមុនគិតដូច reflect ហ្មងណាបងប្អូនដូច reflect ដែរបាទសំទឹងតិចទៀតចង់ថែអាសាសុខភាពភាពពីគេងធ្វើមិនញ៉ាំទឹកឲ្យអស់មួយដបបងប្អូនបាទណាស់បងប្អូនជម្រាបម្ដងទៀតហើយថ្ងៃទី24ខែមេសាបាទមកដល់ម៉ោងនេះ8:00ដល់ម៉ោងហើយ Chinese Finance Scandal in Cambodia បាទគម្រោងប្រេកជីកភ្ជាប់ទីក្រុងភ្នំពេញនេះជាសំណេររបស់លោកសំរងស៊ីខ្ញុំមើលសិនបងប្អូនបើសិនជាខ្ញុំអានអសរដេបដុកសូមកុំប្រកាន់ដោយសារខ្ញុំសេរីខ្លួនគម្រោងជីកប្រែកភ្ជាប់ទីក្រុងភ្នំពេញទៅដល់សមុទ្រខេត្តព្រះសីហនុអាចនាំមកគ្រោះថ្នាក់ដល់ធ្ងន់ធ្ងរដល់បរិស្ថាននិងជីវភាពរស់នៅប្រជាពលរដ្ឋសម្បិទ្ធសេលោកសំនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទៅជីវភាពរស់នៅប្រជាពលរដ្ឋបាទរបបហ៊ុនសែនបានសម្រេចធ្វើតាមសំណើចិនកុម្មុយនីសយ៉ាងតក់ក្រហល់និងគ្មានស្មារតីទទួលខុសត្រូវប្រេជីកបែបនេះដោយមិនបានធ្វើការសិក្សាប្រេជីកបែបនេះដោយមិនបានធ្វើការសិក្សាដឹកជាឯងសិក្សាអីគេដឹកនាំ40ឆ្នាំជាងមានការអភិវឌ្ឍដោយមិនបានសិក្សាស្អីលោកសំរងស៊ីណាដោយបានសិក្សាគ្រប់ជ្រុងជ្រោយនៅឡើយបំណងធំនៃប្រេជីកនេះមិនមែនបំរើផលប្រយោជន៍សេដ្ឋកិច្ចប្រទេសកម្ពុជាទេតែបំរើផលប្រយោជន៍យុទ្ធសាស្ត្ររបស់ចិនកុម្មុយនីសដែលត្រូវការពង្រឹងឥទ្ធិពលរបស់ខ្លួនទៅដល់ឈូងសមុទ្រថៃដោយឆ្លងកាត់ប្រទេសឡាវនិងប្រទេសកម្ពុជាដែលស្ថិតក្រោមឥទ្ធិពលប្រទេសចិនរួចទៅហើយទុកសំរងស៊ីឯងត្រូវមាត់ខ្ញុំទៀតសូមអភិស័យបងប្អូនខ្ញុំមើលតិចមូលដ្ឋានសឹករបស់ចិននៅរៀមក៏ជាឈ្នន់ដើម្បីបំរើនយោបាយវិទ្យានិយមរបស់ចិនរបបហ៊ុនសែនហ៊ុនម៉ាណែតអាចនាំមកគ្រោះថ្នាក់ឲ្យប្រទេសកម្ពុជាដោយការពីសម័យពលពតដែលបានអែបទៅប្រទេសចិនដើម្បីឲ្យចិនជួយការពារអំណាចការជួយអំណាចផ្ដាច់ការរបស់ខ្លួនជួយការពារអំណាចផ្ដាច់ការរបស់ខ្លួនក្នុងសំណេររបស់លោកសំរងស៊ីនេះគាត់ទៅសេភាសាខ្មែរខាងលើបន្ទាប់មកគាត់ទៅសេភាសាអង់គ្លេសផងបាទគាត់សរសេរភាសាអង់គ្លេសផងហើយបន្តមកទៀតខ្ញុំរោលចុះទៅក្រោមបន្តិចបន្តមកទៀតក៏គាត់សរសេរជាភាសាបារាំងអញ្ចឹងគាត់តាមការពិតទៅសម្ដីទាំងអស់នេះក៏មិនមែនជាលោកសំណេស៊ីអ្នក secretary អ្នកជំនួយការគាត់ជាអ្នកសរសេរទេបាទអញ្ចឹងខ្ញុំសូមបកស្រាយភាសាខ្មែរខ្លះសួរទៅគាត់បាទសួរទៅគាត់វិញក្នុងសម្ដីរបស់លោកសំរ៉េស៊ីបាទគម្រោងប្រជិកភ្ជាប់ពីទីក្រុងភ្នំពេញទៅដល់សមុទ្រខេត្តព្រះសីហនុអាចនាំមកគ្រោះថ្នាក់ធ្ងន់ធ្ងរចុះខ្ញុំសូមសួរលោកសំរងស៊ីឯងអ្វីដែលរាជរដ្ឋាភិបាលគម្រោងព្រែកជីកហ្វូណនដែលចូលនេះជារឿងមួយសំខាន់សម្រាប់សេដ្ឋកិច្ចប្រទេសកម្ពុជាបាទសូមជម្រាបសម្រាប់សេដ្ឋកិច្ចប្រទេសកម្ពុជាអ្វីដែលលោកសំរងស៊ីបានសរសេរសំណេរនេះបានន័យថាលោកសំរងស៊ីគ្មានមនសិការស្នេហាជាតិដើម្បីសេដ្ឋកិច្ចប្រទេសកម្ពុជានិងប្រជាពលរដ្ឋទេគឺលោកសំរងស៊ីមានគំនិតមួយ
ចង់ឲ្យប្រទេសកម្ពុជាហ្នឹងនៅក្រោមប្រទេសវៀតណាមគឺថាចរន្តសេដ្ឋកិច្ចដឹកអំពីផ្លូវទឹកហ្នឹងគឺថាទៅជារៀងរាល់ឆ្នាំសុខចិត្តឲ្យកម្ពុជានៅឬអ្នកមាននយោបាយទុនទាំងអស់ហ្នឹងបងថាវិការទៅឲ្យប្រទេសវៀតណាមចុះអ្វីដែលកម្ពុជាអាចធ្វើបានអ្វីដែលកម្ពុជាគម្រោងប្រេជីហ្វូណននេះជាគម្រោងមួយដែលជាប្រវត្តិសាស្ត្រដែលធ្វើឲ្យប្រទេសកម្ពុជាអំពីចរន្តសេដ្ឋកិច្ចអំពីចរន្តធរាសាស្ត្រអំពីមច្ឆាជាតិអំពីកសិកម្មស្រុកខ្មែរបណ្ដោយ4ខេត្តហ្នឹងដែលមានបណ្ដោយ180គីឡូជាគម្រោងមួយដ៏ល្អហើយជាគម្រោងមួយដែលប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសគ្រប់គ្រងលឹះលុបក្នុងការមានគម្រោងនេះបាទអញ្ចឹងអ្វីដែលលោកសំរងស៊ីប្រសេនេះបានន័យថាអ្វីដែលរដ្ឋាភិបាលមានគម្រោងធ្វើនេះចោលប្រកាន់រដ្ឋាភិបាលកម្ពុជានេះគឺក្រៅមហិច្ឆតារបស់ប្រទេសចិនកុម្មុយនីសដែលសារយុទ្ធសាស្ត្រផ្នែកកងទ័ពគឺលោកសំរងស៊ីឯងធ្វើលោកសំរងស៊ីសេសម្លេងនេះកំពុងតែកាន់តែគេហៅថាលោកសំរងស៊ីក្បត់ជាតិ3ចំនួនហ្នឹងគឺអត់ខុសមែនបានន័យថាលោកសំរងស៊ីត្រូវគិតថាខ្មែរបច្ចុប្បន្ននេះដែលមានកំណើនប្រជាពលរដ្ឋឡើងទៅដល់17លានអ្នកទៅថ្ងៃក្រោយកាន់តែច្រើនទៀតឬមួយចង់ឲ្យប្រទេសកម្ពុជានឹងខ្ចីដង្ហើមគេដកអំពីចរន្តសេដ្ឋកិច្ចផ្លូវទឹកអញ្ចឹងហើយបានលោកសំរងស៊ីឲ្យធ្វើនយោបាយនៅតែចាញ់គេដដែលសំណេររបស់លោកសំរងស៊ីនិយាយនេះវាធ្ងន់ធ្ងរវាប៉ះពាល់ទៅដល់រាជរដ្ឋាភិបាលវាប៉ះពាល់អ្វីដែលប្រជាពលរដ្ឋនៅក្នុងប្រទេសចង់បានបច្ចុប្បន្នទៅថ្ងៃអនាគតអំពីប្រជាហ្វូណនដែលជួពីទីក្រុងភ្នំពេញទៅក្រុងព្រះសីហនុខេត្តកំពតឆ្លងកាត់4ខេត្តហ្នឹងជាសំខាន់បំផុតបាទសូមអានតិចទៀតបាទខ្ញុំមិនមើលដល់ណាចេះបាទរបបហ៊ុនសែនបានសម្រេចធ្វើតាមសំណើកុម្មុយនីស្តចិនលោកសំរងស៊ីមិនមែនប្រទេសចិននឹងសម្ដែងទៅចូលធ្វើតាមទេនេះជាគម្រោងប្រវត្តិសាស្ត្ររបស់ខ្មែរគម្រោងនេះមានតាំងពីជំនាន់ដើមដែលសម្ដេចបកូណាលោកចង់ជីដែរតែជីពីមិនបានតែនេះជាលើកទី1ហើយដែលសម្ដេចបានចូលលោកយកគម្រោងទាំងអស់នេះយកមកសារដើមវិញដើម្បីសិក្សាអំពីការជីប្រេជីហ្វូណនដែលចូលតើវាប៉ះពាល់បរិស្ថានរបៀបម៉េចខ្លះវាអត់មានទេដោយសារអ្នកបច្ចេកទេសខ្ពស់របស់ការអ្នកជីហើយនិងការអ្នកបោះលុយវិនិយោគទុនជាមួយនឹងប្រទេសកម្ពុជានឹងគេបានសិក្សាល្អល្អណាស់បាទសិក្សាល្អល្អណាស់អ្វីដែលលោកសំរងស៊ីចេញសម្ដីមកនិយាយថ្ងៃទី24គិតទៅ8 10ម៉ោងនេះបាននិយាយថាលោកសំរងស៊ីបញ្ជាក់ច្បាស់ថាលោកសំរងស៊ីពិតជាកំណើតជាតិរបស់លោកសំរងស៊ីគឺប្រទេសវៀតណាមមែននេះលោកសំរងស៊ីតសេសម្ដីនេះបាននិយាយថាបំរើទៅប្រទេសវៀតណាមទេមិនមែនបំរើប្រជាពលរដ្ឋខ្មែរទេបាទរឿងអីអាណាគេគ្រប់គ្រងលោកសំរងស៊ីឲ្យទៅទៀតបាទបាទអត់ទេរាជរដ្ឋាភិបាលធ្វើនេះបង្ហាញថាសម្ដេចតេជោបង្ហាញថាអ្វីដែលលោកត្រូវតែធ្វើឲ្យបានឬមួយសម្ដេចបបោធិបតីហ៊ុនម៉ាណែតត្រូវតែធ្វើឲ្យបានអានេះខ្ញុំថានេះត្រូវតែធ្វើឲ្យបាននេះព្រោះគម្រោងនឹងមិនតគម្រោងនឹងនៅក្នុងគម្រោងហើយក៏មិនតបានបើកសម្ពោធអំពីជីកប្រេកជីកហ្វូណនដែរក៏ខ្ញុំថាត្រូវតែធ្វើឲ្យបានហ្នឹងគឺសេចក្តីបំណងរបស់ប្រជាពលរដ្ឋខ្មែរដែលគ្រប់គ្រងលើសលុបសឹងតែ 100% លើកលែងតែក្រុមពួកអន្តៀមដែលមិនគ្រប់គ្រងពលផលប្រយោជន៍ចំណេញដល់ប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបាទសម្ដីដែលលោកសំរងស៊ីសេនេះបានន័យថាជួយការពារប្រទេសវៀតណាមដែលវៀតណាមដែលសម្ដេចបបោះថាប់តៃបានអញ្ជើញទៅប្រទេសវៀតណាមបញ្ជូនប្រទេសវៀតណាមអំពីប្រេជីហ្វូណននេះវាអត់ប៉ះពាល់ទៅទន្លេមេគង្គទេអញ្ច
ចឹងសម្ដេចប្របោធិបតីបានបញ្យលវៀតណាមរួចទៅហើយជាបូរណភាពទឹកដីកម្ពុជាកម្ពុជាមានសិទ្ធិក្នុងការជែកជីកប្រជាជននេះដើម្បីផ្លូវទឹកដឹកទំនិញចរន្តសេដ្ឋកិច្ចមួយដ៏ធំសម្រាប់ប្រទេសកម្ពុជាជាផលប្រយោជន៍រួមសួស្ដីលែងសុខសប្បាយបាទសូមមើលតទៅទៀតបន្តិចទៀតបងប្អូនបាទគ្រប់ជ្រុងគ្រប់ជ្រោយនៅឡើយបំណងធំនៃប្រជាជននេះមិនមែនបំរើផលប្រយោជន៍សេដ្ឋកិច្ចប្រទេសកម្ពុជាទេបើមិនបំរើផលប្រយោជន៍សេដ្ឋកិច្ចប្រទេសតាកម្ពុជាគេមិនធ្វើទេលោកសំណេស៊ីសម្ដេចដេជោគាត់លើកគម្រោងហ្នឹងក៏ក្នុងរាជអធិបតីព្រឹទ្ធសភាអ្នកច្បាប់អ្នកប្រវត្តិសាស្ត្រទាំងអស់ក្នុងប្រទេសនឹងមុននឹងគេធ្វើអីមួយរាជរដ្ឋាភិបាលគេមានការវិភាសាលំអិតនៃគម្រោងមួយនីមួយនីមួយកុំឲ្យប៉ះពាល់អំពីបរិស្ថានអំពីអ្វីៗទាំងអស់បាទមុនគម្រោងនឹងសម្រេចហើយបានប្រកាសឲ្យប្រជាពលរដ្ឋ17លានអ្នកដឹងទាំងក្នុងនិងក្រៅប្រទេសហើយអ្វីដែលធ្វើគម្រោងនេះវាមិនផលប្រយោជន៍សេដ្ឋកិច្ចប្រទេសកម្ពុជាចុះលោកសំរះស៊ីឯទៅវិញរៀនអំពីសេដ្ឋកិច្ចនៅប្រទេសបារាំងមកដល់ស្មល់នេះមកដល់បច្ចុប្បន្ននេះតើលោកសំនេះស៊ីអាចធ្វើអ្វីខ្លះដែរនាំមកសេដ្ឋកិច្ចនៅប្រទេសកម្ពុជាបានចំណេញដល់ប្រជាពលរដ្ឋដែរហើយនៅប្រទេសជាតិដែរអត់តតែសោះបានតែម្យ៉ាងទេគៀងគូមនុស្សធ្វើបាតកម្មបំផ្លាញសមិទ្ធផលរួមបង្អាក់ដំណើរការប្រទេសជាតិដែរកំពុងបោះជំហានទៅមុខមកបច្ចុប្បន្ននេះដែលលោកសំនេះស៊ីនិយាយសំណេរទាំងអស់នេះសូមអធិស្ឋានបងប្អូនភ្នាក់ពីព្រលឹមទៅវាគាត់វាមិនសូវគត់មូនដែរព្រោះខួរក្បាលវានៅស្ពឹកនេះជាផលប្រយោជន៍រួមម៉េចលោកសំណែស៊ីខ្លាចសម្ដេចតេជោជាប់ប្រវត្តិសាស្ត្រថាធ្វើសេដ្ឋកិច្ចឲ្យរីកចម្រើនទៅដល់កូនចៅចំនួនក្រោយសម្ដេចប្របោធិបតីហ៊ុនម៉ាណែតនេះជាការព្រួយរបស់ព្រួយបារម្ភរបស់លោកសំណែស៊ីទៅថ្ងៃអនាគតបាទមិនមែនទេលោកសំណែស៊ីគណៈបព្វជិជនបោះជំហាននេះគឺត្រាំត្រូវបំផុតប្រជាពលរដ្ឋរីករាយសប្បាយគ្រប់គ្រងនៃគម្រោងនេះអញ្ចឹងបានខ្ញុំនិយាយថាខ្ញុំបាននិយាយច្រើនដងហើយថាបើសិនជាប្រេជីកហ្វូណនដែលចូលនេះជីករួចនៅឆ្នាំ2028មុននឹងការបោះឆ្នោតសម្ដេចប្របោធិបតីហ៊ុនម៉ាណែតលោកជាប់ឆ្នោតអូតូម៉ាទិកទៅរួចបាត់ហើយខ្ញុំបាននិយាយពីរដងរួចហើយខ្ញុំថាដោយសារជាផលប្រយោជន៍រួមអំពីសេដ្ឋកិច្ចខ្មែរអំពីមច្ឆាជាតិអំពីធរាសាស្ត្រប្រជាពលរដ្ឋបណ្ដោយខេត្តអាចធ្វើស្រែមួយឆ្នាំ3ដងស្រែមួយឆ្នាំ3ដងតម្រូវការដែលវិញពិភពលោកត្រូវការអង្គរនឹងហើយបាទអញ្ចឹងយើងមានឱកាសចំណេញសម្បើមណាស់អញ្ចឹងដែលប្រជាពលរដ្ឋនឹងគ្រប់គ្រងសម្បើមដោយសារអីដោយសារចំណុចទាំងអស់នេះដែលយើងមិនព្រួយបារម្ភអំពីទឹកចំនួនលេខមកវាអាចហូរចូលទៅប្រទេសជីកហ្វូណនដែលជួយឲ្យយើងអាចខាំងទឹកនឹងទុកសម្រាប់ប្រើ4ខេត្តនឹងដែលមានប្រជាពលរដ្ឋប្រមាណលាននាក់នឹងនេះជំរុញសេដ្ឋកិច្ចអំពីកសិកម្មតំបន់ពណ៌បៃតងគ្រប់សពបែបយ៉ាងទាំងអស់ចំណេញដល់ប្រជាពលរដ្ឋខ្មែរក្នុងវិស័យកសិកម្មបាទតែលោកសំរះស៊ីតសេសម្ដីទាំងអស់នេះបែរជាចោទទៅរាជរដ្ឋាភិបាលធ្វើអ្វីមួយប៉ះពាល់បរិស្ថានធ្វើអ្វីមួយបាត់បញ្ជាចិនលោកសំរះស៊ីត្រូវគិតថាកម្ពុជាជាប្រទេសអព្យាក្រឹតជាប្រទេសអព្យាក្រឹតប្រទេសណាក៏ដោយឲ្យតែមករស់ស៊ីជាមួយនឹងប្រទេសកម្ពុជាកម្ពុជាទទួលទាំងអស់អត់មានប្រកាន់កុម្មុយនីសឬមួយលោកសេរីទេបាទសូម្បីតែប្រទេសអាមេរិកកំពុងតែរស់ស៊ីជាមួយនឹងសហរដ្ឋអាមេរិកតែលោកសំរះស៊ីមានទីគុណប្រទេសចិនទេហេតុអីក៏ប្រទេសខ្មែរនេះដែលមានប្រជាជនតិចត្រូវការការងារឲ្យប្រជាពលរដ្ឋមានការងារធ្វើប្រចាំជីវិតរាល់ថ្ងៃពីក៏សំរះស៊ីមិនមើចំណុចណាខ្លះដែលរីករដ្ឋាភិបាលខំម្ដងមកនេះដែលធ្វើឲ្យ
ប្រទេសមានការអភិវឌ្ឍសពថ្ងៃតែលោកសំរេសីមើលឃើញតែចំណុចអស់ហ្នឹងឬមួយមើលឃើញតែអាចំណុចដែលគ្មានប្រយោជន៍គ្មានបានការយកមករិះគន់បាទបែរជារិះគន់ប្រេជីកហ្វូណនបានន័យថាលោកសំរេសីបពុះរបស់លោកកំពុងតែចូលរួមជាមួយនឹងប្រទេសវៀតណាមហើយបាទដែលដាក់សម្ពាធមកប្រទេសកម្ពុជាប៉ុន្តែអ្វីដែលលោកសំរេសីសរសេរសំណេរទាំងអស់នេះវាគ្មានប្រយោជន៍អីទេសម្ដេចប្រមុខអធិបតីហ៊ុនម៉ាណែតប្រហែលជាលោកមើលប្រហែលជាលោកមិនយកចិត្តទុកដាក់ព្រោះវាចោលម៉ាស៊ីនរួចបាត់ទៅហើយនោះបាទវាអញ្ចឹងសំមើលដែលត្រូវការពង្រឹងឥទ្ធិពលរបស់ខ្លួននៅឈូងសមុទ្រថៃដោយឆ្លងកាត់ប្រទេសដោយឆ្លងកាត់ប្រទេសឡាវនិងប្រទេសកម្ពុជាបាទវាអត់អញ្ចឹងទេលោកសំរងស៊ីសមុទ្រមហានគរសមុទ្រពិភពលោកជាមានផ្លូវអន្តរជាតិកម្ពុជាគាត់ធ្វើអីក៏ដោយជាសិទ្ធិរបស់កម្ពុជាអ្វីដែលលោកសំរងស៊ីឯងនិយាយនេះក្នុងសំណេរនេះវាថិតនៅក្នុងបំផ្លាញសមិទ្ធផលរួមប៉ុន្តែគេមិនស្ដាប់ទេអានេះគាត់ថាខ្ញុំលើកយកមកនិយាយអធិប្បាយវាថិតនៅក្រោមឥទ្ធិពលប្រទេសចិនរួចទៅហើយវាអត់មានទេតែកម្ពុជាមានសិទ្ធិតំណាក់តំណងជាមួយនឹងប្រទេសចិនឬមួយតំណាក់តំណងក្នុងការវិស័យឯកជនប្រទេសចិនហ្នឹងបោះដើមទុនមកជីកប្រេងជីកហ្វូណនដែលចូលនេះបាទជារឿងមួយដែលកម្ពុជាត្រូវការវិស័យឯកជនបាទវាត្រូវតំណាក់តំណងចឹងហើយប្រទេសមួយទៅប្រទេសមួយហ្នឹងវិស័យឯកជនជាគម្រោងមួយដ៏ធំហើយជាគម្រោងមួយប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជាដែលសម្ដេចបានចូលមានគម្រោងនេះគឺជួយអំពីចរន្តសេដ្ឋកិច្ចប្រទេសកម្ពុជាបាទមូលដ្ឋានសិករបស់ចិននៅរៀមក៏ជាឈ្នន់ដើម្បីបំរើនយោបាយវៀតទីរបស់ចិនកុម្មុយនីសលោកសំរងស៊ីម៉ាត់ណាក៏ចិនកុម្មុយនីសម៉ាត់ណាក៏កិនចិនកុម្មុយនីសជាមួយនឹងប្រទេសកម្ពុជាចុះលោកសំរងស៊ីឯងមិនមើលចិនរុស្ស៊ីពិភពលោករបៀបមិនខ្លះប្រទេសបារាំងមានចិនតំណាក់តំណងការងារទូតនៅប្រទេសបារាំងអត់រឿងការរុស្ស៊ីបោះវិនិយោគទុនគ្រប់សពបែបយ៉ាងពីប្រទេសចិនប្រទេសចិនសពថ្ងៃនេះវាមហាអំណាចសេដ្ឋកិច្ចទី2ឲ្យពិភពលោកអ្វីដែលប្រទេសចិនរុស្ស៊ីនេះជាពិសេសប្រទេសអាមេរិកនេះត្រូវការប្រទេសចិនដែលមានប្រជាពលរដ្ឋ1400លានអ្នកជាងនោះហើយជា1500លានអ្នកហើយក៏មិនដឹងបច្ចុប្បន្ននេះបងប្អូនឃើញឯសហរដ្ឋអាមេរិកទំនិញស្អីស្អីគ្រប់សពបែបយ៉ាងដល់លុយរាប់ពីលានរាប់ត្រីលានដុល្លារអំពីការផ្លាស់ប្ដូរចរន្តសេដ្ឋកិច្ចរវាងសហរដ្ឋនិងអាមេរិកតើលោកសំរងស៊ីមានបើកភ្នែកមើលទេចំណុចទាំងអស់នេះខ្ញុំសួរលោកស្រមសែនស៊ីតើមានបើកភ្នែកមើលទេចំណុចទាំងអស់នេះដែលប្រទេសមហាអំណាចពិភពលោកជាច្រើនដែលរុស្ស៊ីជាមួយនឹងប្រទេសចិននេះតើលោកសំរងស៊ីមានបើកភ្នែកមើលទេអ្វីដែលរីករដ្ឋាភិបាលជាពិសេសសម្ដេចតេជោសម្ដេចបបោធិបតីហ៊ុនម៉ាណែតដែលលោកត្រូវដែលលោកមានគម្រោងត្រូវជីកប្រេងជីកហ្វូណនតើជួយអ្នកណាជួយប្រជាពលរដ្ឋខ្លួនឯងជួយប្រទេសខ្លួនឯងកុំឲ្យកម្ពុជានឹងជាប់ប្រវត្តិសាស្ត្រខ្ចីដង្ហើមគេដកទៀតក្នុងការដឹកនាំនៃប្រកលហ៊ុនដូច្នេះលោកត្រូវតែធ្វើឲ្យបានដើម្បីជាប់ប្រវត្តិសាស្ត្រនេះហើយដែលខ្ញុំនិយាយថាជ័យបរមានទី8ទៅចោះបាទសម្ដេចតេជោមិនជ័យបរមានទី7តែអ្វីដែលធ្វើឲ្យប្រទេសជាតិរីកចម្រើនរកដំណោះស្រាយផ្សះផ្សាជាតិដែលសង្គ្រាមរ៉ាំរ៉ៃ500ឆ្នាំមកហើយនោះដែលខ្មែររងទុក្ខវេទនាសឹងតែដាច់ពូជនោះតែអ្នកណាជួយសង្គ្រោះប្រទេសកម្ពុជា4លានអ្នកឲ្យคลายទៅ17លានអ្នកនេះតែលោកសំរងស៊ីមានបានគិតអំពីអាយុជីវិតវាសនាប្រជាពលរដ្ឋទស្សវត្សឆ្នាំ1975 79ទេដែលរស់នៅប្រទេសបារាំងនោះ
បាទតាមានគិតទេអ្នកដែលគេក្រុមគ្រួសារបាត់បង់សមាជិកគ្រួសារនីមួយនីមួយនោះតើលោកសំអ្នកស៊ីមានគិតអាចចំណុចទាំងអស់ហ្នឹងទេនៅពេលដែលគ្រោះអាសន្នកើតឡើងនៅក្នុងប្រទេសកម្ពុជាទោះបីអ្នកណាជួយក៏ដោយក៏យើងអរគុណគេដែរជាជីវិតទី2របស់យើងដើម្បីបន្តពូជខ្មែរទៅថ្ងៃមុខទៀតតើលោកសំអ្នកស៊ីមានគិតទេចំណុចនេះឲ្យដែលលោកសំអ្នកស៊ីធ្វើនយោបាយចាញ់គណៈបកប្រជាជនកម្ពុជាធ្វើបើលោកសំអ្នកស៊ីរៀនជាប់បណ្ឌិតសេដ្ឋកិច្ចនៅប្រទេសបារាំងមែនតែក៏អត់ទាន់បានកសាងនៅប្រទេសកម្ពុជាអ្វីមួយស្នាដៃទុកឲ្យមុននឹងលោកសំអ្នកស៊ីនឹងលាចាកលោកនេះដែរគឺបានទុកតែស្នាដៃអាក្រក់រហូតដល់ជាប់ងារក្បត់ជាតិ3ចំនួនលោកសំអ្នកស៊ីធ្វើនយោបាយយូរយូរទៅសមាជិកសមាជិកាគេរត់ចោលអស់លីងគេរត់ចោលអស់លីងបាទគេរត់ចោលអស់ហើយហើយអួតតែខ្លួនឯងក្រាន់បើយ៉ាងម៉េចមើលខ្ញុំសួរមើលអួតខ្លួនគាត់តែកម្រងជីកប្រេជីកហ្វូណនប៉ុណ្ណេះលោកសំរងស៊ីចេញមកការពៀចេញមករីគុណរដ្ឋាភិបាលកាន់តែខុសហើយធ្ងន់ធ្ងរថែមទៀតណាលោកសំរងស៊ីបាទបាទដើម្បីបំរើវិទ្យានិយមរបស់ចិនរបបហ៊ុនសែនហ៊ុនម៉ាណែតអាចនាំមកគ្រោះថ្នាក់ឲ្យប្រទេសកម្ពុជាដោយការពីសម័យពលពតណែលោកសំរងស៊ីទៅនិយាយឈួតរបៀបណាវិញទៅជារបបលោកហ៊ុនសែនហ៊ុនម៉ាណែតនឹងអាចនាំមកគ្រោះថ្នាក់ដោយការពីសម័យពលពតណែចិនអែបមកដែលអែបទៅប្រទេសចិនលោកសំរងស៊ីខ្ញុំចង់ខ្ញុំពេលខ្លះខ្ញុំសង្ស័យថាលោកសំរងស៊ីមានវ័យចំណាស់70ជាងអញ្ចឹងគាត់មានការអង្វេងរង្វាន់ផែជាត្រូវការគ្រូពេទ្យចិត្តសាស្ត្រ psychology ជួយបង្រៀនលោកសំរងស៊ីក្នុងការចុះអ្នកណារំដោះខ្មែរឲ្យរួចពីការស្លាប់បនបលាយពុជសាសពលពតខ្ញុំសួរលោកសំតើលោកសំរងស៊ីឬមួយក៏សម្ដេចតេជោឬមួយក៏គណៈបព្វជិជនកម្ពុជាដែលរំដោះឲ្យរួចផុតពីការវិលតិឃាតនោះហេតុអីក៏លោកចោតលោកសំរងស៊ីចោតរបបរបស់លោកហ៊ុនសែនហ៊ុនម៉ាណែតវាអាចទៅដោយការពីសម័យពលពតចុះបើដឹងថាដោយការពីសម័យពលពតតើលោកសំរងស៊ីធ្វើនយោបាយពីមុនមកជាមួយគេគិតយ៉ាងម៉េចដែរនៅពេលដែលអង្គុយក៏អីធ្វើនយោបាយជាមួយគេសិតតែទទួលយកបានទាំងអស់ប្រទេសកម្ពុជាគឺលទ្ធិប្រជាធិបតេយ្យអាចទទួលយកបានដល់មកអង្គុយក្រៅស្រុកនេះប្រហែលជាធុញថប់ពេកប្រហែលមើលឃើញស្រីចាស់នឹងច្រើនពេកធុញអារម្មណ៍ជម្រាបសួរបងសុខសប្បាយបងបាទសុខសប្បាយអរគុណមកហើយប្រហែលជាអញ្ចឹងហើយបែរជាទៅលោកសំរងស៊ីត្រូវចាំណាបាទអ្វីដែលលោកសំរងស៊ីរិះគន់នេះវាតេកតងមួយឆ្នាំ2022ខែ5ជប់សិនខ្ញុំ2022ខែ5អញ្ចឹងហ៎បាទ2022ខែ5ដែលលោកសំរងស៊ីបានសរសេរសម្ដីមួយថ្ងៃកំណើតរបស់សម្ដេចតេជោនឹងថាសិតលើកស្ទួយអំពីយុវជនចំនួនក្រោយដើម្បីចូលរួមដឹកនាំប្រទេសជាតិអូខេខ្ញុំចាំ2022ខែ5មិនដឹងទេលោកសំរងស៊ីតសេសម្ដីមួយផ្ញើជូនថ្ងៃកំណើតរបស់សម្ដេចតេជោនឹងអំពីលើកទឹកចិត្តរបស់ឆ្នាំ2020អំពីយុវជនចំនួនក្រោយនឹងដែលត្រូវតែចូលរួមដឹកនាំប្រទេសជាតិទៅថ្ងៃអនាគតពេលនេះខ្ញុំមើលសម្ដីរបស់លោកសំរងស៊ីតសេល្អណាស់ថានេះជានយោបាយមួយល្អបំផុតដើម្បីលើកស្ទួយយុវជនចំនួនក្រោយនឹងដឹកនាំផ្លាស់ប្ដូរគ្នាដឹកនាំអ្នកចាស់ចាស់រីថាយមិនប៉ុន្តែនៅពីក្រោយខ្នងប៉ុន្តែដល់ពេលសម្ដេចបបោះថាប្រទេសហ៊ុនម៉ាណែតឡើងមកលោកសំរងស៊ីគាត់បដូរគាត់បដូរអារម្មណ៍គាត់សិតតែឡើងតាមជើងខោអីអញ្ចឹងទៅខ្ញុំពេលខ្លះបងប្អូនបើយើងតាមដានសំណេរឬការនិយាយរបស់គាត់ណាស្ដាប់យូរយូរដោយបងស្រីចន្ទាម្នាក់នៅតិចសាសអញ្ចឹងនិយាយឡប់លិនអញ្ចឹងនិយាយឡប់លិនអាពីតាមទីមកចំតាមទីទៅបានដឹងថាអូនិយាយយូរយូរទៅដូចឈួតអញ្ចឹងបាទដូចឈួតអញ្ចឹងបាទអញ្ចឹងលោកសំរងស៊ីទៅសេសំណេរអស់នេះ
ខ្ញុំឃើញមកខ្ញុំមិននេះបងប្អូនពួកខ្ញុំខ្ញុំមានបំណងគឺថាសុបិនរបស់ខ្ញុំរបស់ប្រជាពលរដ្ឋទាំងអស់ហ្នឹងគឺថាចង់ឃើញណាស់ព្រះជីហ្វូណនដែលជួហ្នឹងគឺថាចង់ឃើញណាស់ពួកតែចង់ឃើញហ្នឹងហើយពួកសក្តីសង្ឃឹមនៅថ្នាក់ដឹកនាំទាំងអស់ហ្នឹងហើយថាកុំឲ្យកម្ពុជាខ្ចីទាំងហើមគេដកដូចមុនទៀតធ្វើបើលោកកំពុងតែដឹកនាំអ្វីដែលលោកអាចធ្វើបានទុកជាប្រវត្តិសាស្ត្រសម្រាប់កូនខ្មែររាប់តំណទៅថ្ងៃអនាគតអំពីចរន្តសេដ្ឋកិច្ចនេះហើយអ្វីដែលគេខិតខំសម្បើមណាស់ហើយរដ្ឋមន្ត្រីរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីសប្តាហ៍នេះលោកខំធ្វើការសិក្សាល្អល្អណាស់អំពីប្រជាជននេះបាទកម្ពុជាមិនដែលរំលោភទៅបូរណភាពទឹកដីឬក៏អំពីទន្លេមេគង្គណាទេគឺថាសិក្សាល្អល្អណាស់មុននឹងសម្រាប់ចិត្តនឹងធ្វើអ្វីមួយគិតអំពីផលប្រយោជន៍ប្រទេសខ្លួនឯងបាទគិតអំពីប្រយោជន៍ប្រទេសខ្លួនឯងគិតអំពីអនាគតទៅថ្ងៃមុខទៀតតើពិភពលោកនឹងជួបរាំងស្ទះអំពីចរន្តទឹករបៀបមិនខ្លះភ្លៀងរដូវភ្លៀងអត់មានទឹកតែយើងមានទឹកណាខ្លះដែលត្រូវបម្រើប្រជាពលរដ្ឋទៅថ្ងៃអនាគតនោះដោយសារជារៀងរាល់ឆ្នាំសីតុណ្ហភាពពិភពលោកមានការផ្លាស់ប្ដូរក្តៅទៅក្តៅទៅវាធ្វើឲ្យបឹងបួររាំងស្ងួតមិនថាប្រទេសកម្ពុជាទេប្រទេសណាក៏ដោយឲ្យតែជួបអំពីបញ្ហាអាកាសធាតុក្តៅហើយកម្ពុជានឹងមិនចង់ជួបប្រទេសដូចនៅសាអាហ្វ្រិកាទេបាទអញ្ចឹងអ្វីដែលគម្រោងប្រជាជនហ្វូណនទាំងអស់នេះបាទវាតកតងនឹងទឹកសាទាំងអស់នេះហើយរដូវភ្លៀងយើងអាចស្តុកទុកបានច្រើនផងរំដោះទឹកចំនួនទុកនៅលើប្រជាជនហ្វូណនដែលចូលនេះដែលមានបណ្ដោយ180គីឡូនេះជាអត្ថប្រយោជន៍សម្រាប់ប្រទេសជាតិគ្រប់សពបែបយ៉ាងទាំងអស់បាទគម្រោងនេះធ្វើទៅរួចទាំងអស់បានហើយមែនយើងសប្បាយទាំងអស់គ្នាសប្បាយយ៉ាងម៉េចប្រជាពលរដ្ឋចំណេញទាំងអស់គ្នានេះហើយគេហៅថាគោលនយោបាយឈ្នះឈ្នះឈ្នះអ្នកណាមិនមែនឈ្នះតកូលហ៊ុនទេគឺតកូលហ៊ុនខំរកធ្វើនយោបាយឲ្យឈ្នះដល់ប្រជាពលរដ្ឋគ្រប់សន្ទប់ថ្នាក់គ្រប់សពបែបយ៉ាងទាំងអស់គ្រប់សពបែបយ៉ាងទាំងអស់180គីឡូណាលោកសំរងស៊ីផ្លូវទឹកក៏មានផ្លូវថ្នល់ទាំងសងខាងក៏មានប្រជាពលរដ្ឋនោះនៅតាមបណ្ដោយព្រែកជីកហ្វូណននឹងផ្លាស់ប្ដូរមុខមាត់បរិស្ថានទាំងអស់នឹងវាទៅជារមណីយដ្ឋានព្រែកជីកហ្វូណនមួយវាលម្អទៅដោយតាមរុក្ខជាតិដើមឈើអ្វីគ្រប់សពបែបយ៉ាងខ្លះទៅបាទតំបន់ខ្លះបណ្ដោយតាមព្រែកជីកហ្វូណនដែលចូលនឹងរីករដ្ឋាភិបាលគេអាចដាំដើមថ្នោតតាមកន្លែងខ្លះទៅ2-3គីឡូដីឲ្យដុះមើលទៅឃើញស្អាតទៅទៀតចំណេញស្អីចំណេញតាំងពីស្គរថ្នោតធម្មជាតិតំបន់ខ្លះទៅ180គីឡូធំណាស់លោកសំរងស៊ីវែងណាស់ចំណេញដល់ប្រជាពលរដ្ឋប្រជាពលរដ្ឋរស់នៅតាមបណ្ដោយ180គីឡូទាំងសងខាងផ្លូវហ្នឹងចំណេញសម្បើមណាស់ហើយគេធ្វើស្រែធ្វើចំការតាមបណ្ដោយអស់ហ្នឹងប្រាក់ដែលចូលទៅក្នុងប្រជាពលរដ្ឋរាប់កោតទៅថ្ងៃអនាគតនោះអំពីកសិកម្មដើម្បីយើងប្រកួតប្រជែងជាមួយនឹងប្រទេសជិតខាងដែលគេមានប្រជាពលរដ្ឋច្រើនអំពីវិស័យកសិកម្មប្រទេសកម្ពុជាគម្រោងទាំងអស់នេះគឺថាយើងអត់មានរឿងខាតទេយើងចំណេញដល់ប្រជាពលរដ្ឋត្រូវតែចំណេញវាអត់ខាតទេដែលមានតែលោកសំរងស៊ីទេវាខាតក្នុងមួយជីវិតដែលមិនអាចចូលស្រុកបានបាទនេះគឺលោកសំរងស៊ីខាតអញ្ចឹងមានតែបងប្អូនយើងទាំងអស់គ្នាបាទនៅក្នុងប្រទេសក្រៅប្រទេសក្តីបាទចូលរួមគាំទ្រទៅប្រជាជនហ្វូណនដែលចូលនេះអត់ខុសទេយើងត្រូវតែចូលរួមជំរុញឲ្យរដ្ឋាភិបាលលោកធ្វើដំណើរការនេះទៅដោយរលូនបាទសម្លេងរបស់លោកសំរងស៊ីទសេទាំងប្រមាណនេះបង្ហាញនៃចរិតរបស់គាត់ពិតប្រាកដជានរណា
ចរិតពិតប្រកបជារបស់គាត់ជាណានាយើងដឹងហើយប៉ុណ្ណេះគាត់និយាយនេះគឺគាត់ដើម្បីអីជួយប្រទេសខាងកើតទៅវិញតាបាទជួយវិញបាទជួយវិញប្រឆាំងប្រទេសខ្លួនឯងបាទថាប្រទេសកម្ពុជាមិនមែនប្រទេសរបស់គាត់ទេចុះបាទពួកគាត់ជួយខាងកើតវិញទៅប្រឆាំងគម្រោងការរបស់រាជរដ្ឋាភិបាលដែលត្រូវជីកហ្នឹងបាទអញ្ចឹងយើងឃើញរឿងអីដែលយើងទៅដើរតាមទៀតបងប្អូននេះគាត់ក្បត់ឆន្ទៈប្រជាពលរដ្ឋ17លានអ្នករួចបាត់ហើយបាទឬមួយលោកសំរងស៊ីចង់ឲ្យប្រទេសកម្ពុជានឹងរស់ក្រោមប្រទេសវៀតណាមអ្វីដែលលោកចង់បានហ្នឹងដែលគម្រោងដែលគេមានឲ្យលោកសំរងស៊ីមិនចង់ឲ្យដំណើរការហ្នឹងចង់ឲ្យប្រទេសកម្ពុជាឬប្រជាពលរដ្ឋកម្ពុជាចេញដង្ហើមគេដកសំជាលក្ខណៈជាមេដឹកនាំប្រឆាំងដែរគឺអត់ទេអញ្ចឹងហើយដែលលោកសំរងស៊ីឲ្យបរាជ័យបាទបរាជ័យទៀតបាទខ្ញុំចង់ជម្រាបបងប្អូនថាគម្រោងព្រែកជីកហ្វូណនដែលចូលនេះខ្ញុំគាំទ្រសម្បើមណាស់ចេញពីដឹកចិត្តខ្ញុំហ្មងពួកខ្ញុំគិតថាកូនខ្មែរឈប់ជំពាក់ឈប់ខ្ចីដង្ហើមគេដកអ្វីដែលសម្ដេចតេជោក៏មានគម្រោងជីកព្រែកជីកហ្វូណននេះគឺថាខ្ញុំពេញចិត្ត 1,000% បាទមិនមែនថា 100% ទេបាទរហូតដល់ខ្ញុំសន្យាថាបើគេសម្ពោធព្រែកជីកហ្វូណនដែលចូលទោះបីខ្ញុំមិនបានទៅកន្លែងនឹងក៏ដោយតាមលទ្ធភាពរបស់ខ្ញុំខ្ញុំសុខចិត្តកោសក់ក្បាលខ្ញុំថាខ្ញុំអរគុណសម្ដេចតេជោបានធ្វើឲ្យគម្រោងនេះចាប់ផ្ដើមសម្ពោធការព្រះខ្ញុំកោសក់ភ្លាមខ្ញុំអត់ស្ដាយទេខ្ញុំបានប្រកាសចោលដងហើយពួកខ្ញុំពេញចិត្តខ្ញុំពេញចិត្តនឹងព្រះជីកហ្វូណនតេជោនេះគឺខ្ញុំពេញចិត្តមែនទែនព្រោះខ្ញុំមិនចង់ឲ្យឃើញកូនខ្មែរចំនួនក្រោយខ្ជិលដង្ហើមគេដកទៀតព្រោះកូនខ្មែរចំនួនក្រោយសម័យ Digital នេះឆ្លាតណាស់បងប្អូនឆ្លាតណាស់តែមានតែក្រុមអូទាមមានគំនិតជ្រុលនិយមធ្វើឲ្យមួយគឺធ្វើឲ្យរាំងស្ទះនៃគម្រោងការទាំងអស់នេះបាទធ្វើឲ្យរាំងស្ទះប៉ិនសូមជម្រាបថារាជរដ្ឋាភិបាលគេអត់ទៅឈឺក្បាលអីទេជាមួយលោកសំរងស៊ីឯងយកទៅជាស្ដាប់អាគំសំណេររបស់លោកសំរងស៊ីឯងនេះទេបាទអត់ទេនេះចង់ជម្រាបអញ្ចឹងបាទខ្ញុំចូលទៅមើលភេកគាត់តិចបងប្អូននេះហ่ะដែលគាត់ទៅសេបងប្អូនបាទហើយខ្ញុំគេនេះគាត់ទៅសេយ៉ាតើណាចេះមើលគាត់ទៅសេតាមមេដឹកនាំប្រទេសណាយកក្រិតជនលំដាប់អន្តរជាតិធ្វើជាទីប្រឹក្សាចេះតែសម្មាសម័យថ្ងៃមុននោះឃើញសំណេររបស់គាត់នឹងប្រទេសកម្ពុជានឹងដឹកនាំដោយរបៀបម៉ាស់ផ្សាយអីចឹងទៅចូលរបស់ម៉ាស៊ីអាយធ្វើនយោបាយបោកប្រាស់ប្រជាពលរដ្ឋនៅក្រៅប្រទេសតិចឆ្នាំណាស់ហើយបាទឥឡូវខ្ញុំសូមឲ្យបងប្អូនស្ដាប់ត្រង់នេះតិចតិចចុះបាទថ្ងៃទីខ្ញុំថ្ងៃទី23ជួបជាមួយខ្មែរជាច្រើនរដ្ឋសាស្ត្រសូមត្រែងអំណរគុណបងប្អូនទាំងអស់ដែលបានស្ដាប់ពីខ្ញុំនៅក្នុងក្រមសហជីពនៅទីកម្ពុជាហើយមានទឹកចិត្តដ៏ស្មោះត្រង់ទោះជាមានការបាក់បងប្អូននៅសក្ដានុពលណាមួយតែយើងនៅតែពិសាទឹកចិត្តយើងដែលពិសាក្នុងប្រទេសជាតិដែលស្គីនឹងស្មោះត្រង់ពីប្រទេសទឹកចិត្តរបស់យើងជាគាត់អង្គុយអាងភ្លើងបាទអញ្ចឹងបងប្អូនឃើញនេះថ្ងៃទី23បាទថ្ងៃទី23ខែមេសាហ្នឹងបាទមិនសើមួយថ្ងៃហ្នឹងគាត់អង្គុយអាងភ្លើងអញ្ចឹងគាត់មានទឹកចិត្តណាស់បងប្អូនស្នេហាជាតិនៅគ្រប់គ្រងលោកសំរងស៊ីបាទ
អ្វីដែលលោកសំរះស៊ីខ្ញុំសូមឲ្យបងប្អូនស្ដាប់រងទៀតចាខ្ញុំបកស្រាយចំណុចនេះបាទខ្ញុំសប្បាយចិត្តណាស់បានមកអរលោកបាទជួបជាមួយខ្មែរជាច្រើនរដ្ឋមសាសិទ្ធសូមថ្លែងអរគុណបងប្អូនទាំងអស់ខ្ញុំសប្បាយចិត្តណាស់បានជួបពជាប្រដ្ឋខ្មែរជាច្រើននៅទីក្រុងឡូវែលអង្គុយជាមួយអ្នកតាប្រមាណអ្នកនឹងឡងរីអេងឆៃអៀងបងរំដួលនឹងដៃស្ដាំដៃឆ្វេងរបស់គេនឹងសប្បាយចិត្តណាស់បាទសប្បាយចិត្តណាស់បានជួបខ្មែរជាច្រើនអ្នកពេលធ្វើម្ដងម្ដងឃើញតែសកម្មជនឬមួយក៏អ្នកដែលសកម្មបកសង្គ្រោះជាតិនឹងគេចូលរួម20 30អ្នកអីចឹងទៅនឹងសប្បាយចិត្តណាស់20 30អ្នកនឹងតែពជាប្រដ្ឋខ្មែររស់នៅទីក្រុងឡូនេះជិត 40,000 អ្នកនេះសប្បាយចិត្តនឹង30 40នាក់នឹងទៅតែអាចជិត 40,000 នាក់នេះគេអត់ចូលរួមគិតយ៉ាងម៉េចពីមុនគេចូលរួមពីមុនគេចូលរួមធឹងធាត់មែនបងប្អូនបាទក្រោយមកគេកាត់បន្ថយអស់ហើយហើយមកអង្គុយអាំងភ្លើងអញ្ចឹងទៅនៅសូប៉ារ៉ាំងមកអង្គុយអាំងភ្លើងទីក្រុងរវែលអញ្ចឹងទៅបាទដោយសារគាត់មានកូនកូនភាសាគាត់នឹងជំនឿចិត្តជុះបាទជំនឿចិត្តជុះអញ្ចឹងទៅបាទហើយគាត់កូនគាត់នៅរដ្ឋមកជួសិតនឹងដែរបាទអញ្ចឹងគាត់មកជួបជុំភាសាអីអញ្ចឹងទៅក៏គាត់ដាក់ clip នឹងលេងតិចទៅគាត់មកពីប្រទេសកាណាដាវិញបាទគាត់ទៅប្រទេសកាណាដាហ្នឹងដែលខ្ញុំនិយាយ clip មួយហ្នឹងគាត់ថាលោកសំរាស៊ីដើរតួទៅជាមួយអនុប្រធានគណៈបកផ្នែកដើម្បីប្រជាធិបតេយ្យហ្នឹងមកពីប្រទេសមកពីរដ្ឋអារីសនីវ៉ាដាអញ្ចឹងនីវ៉ាដាបាទឡាស់វេហ្កាសហ្នឹងអញ្ចឹងអត់ឃើញអ្នកស្រីមូសុខួរគាត់ទៅប្រទេសកាណាដាគាត់ដើរតួជាចលនាខ្មែរដើម្បីប្រជាធិបតេយ្យជាប្រធានបាទអញ្ចឹងបាទខ្ញុំនិយាយថាអារឿងគម្រោងធ្វើអីក៏ដោយចលនាណាចលនាកកាកេកេអីក៏ដោយក៏ចេញពីលោកសំរងស៊ីដែរអាយុវជនសកលក៏ដោយក៏ចេញពីលោកសំរងស៊ីអេងឆៃអៀងឡុងរីនឹងដែរបាទអញ្ចឹងធ្វើអីក៏គេដឹងដែរបាច់លាក់ទេប៉ុន្តែវាអត់ទៅមុខគាត់បានប៉ោងដូចត្រីកពួតអញ្ចឹងគេយកឡើងមកលើគោកមកប៉ោងខ្លួនអញ្ចឹងទៅគេយកចកកួនបន្តិចទៅក្ពិតទៅវិញទៅបាទអាហ្នឹងគេហៅត្រីកពួតណាប៉ោងពេលតែគេយកឡើងមកលើគោកមកក្ពិតទៅវិញទៅបាទតែស៊ីមិនស្រួលពុលទៀតត្រីកពួតហ្នឹងបាទស្ដាប់គាត់សូមថ្លែងអរគុណបងប្អូនទាំងអស់ដែលបានទទួលខ្ញុំដែលបានគាំទ្រអ្នកសហជីពនៅទីកន្លែងដែលមានទឹកចិត្តស្មោះត្រង់ទោះជាមានការបាក់តបងប្អូននេះនៅសុខស្បាយណាស់ណាស់តែយើងគេមានចិត្តស្មោះត្រង់ចំពោះលោកសំរងស៊ីតែលោកសំរងស៊ីក៏បត់ពួកគេចំណុចនេះហើយដែលគណៈបកប្រជាជនគេធ្វើនយោបាយឲ្យក្រុមប្រឆាំងនឹងចូលរួមជាមួយនឹងគណៈបកប្រជាជនសប្តាហ៍នេះព្រុកទឹកព្រុកដីអតីតតំណាងរាស្ត្រមួយចំនួនកំពុងតែចោះចូលជាមួយនឹងរាជរដ្ឋាភិបាលហើយយើងនៅតែអ្នកសារហើយមិនទាន់បានមួយឆ្នាំផងព្រុកទឹកព្រុកដីមកប៉ុណ្្នឹងហើយចោះតម្រាំរយៈពេល4ឆ្នាំទៅមុខទៀតតើលោកសំរងស៊ីនឹងឯកោម្នាក់ឯងរបៀបណាសូម្បីតែអ្នកនៅចិត្តដៃឆ្វេងដៃស្ដាំនឹងក៏ក្បត់លោកសំរងស៊ីដែរគ្រាន់តែលោកសំរងស៊ីគាត់និយាយលួងចិត្តខ្លួនឯងក្នុងឆាកនយោបាយការនិយាយក្នុងបណ្ដាញសង្គមលោកសំរងស៊ីនិយាយលួងចិត្តខ្លួនឯងទេតែសេចក្ដីអស់សង្ឃឹមវាចោះរួចបាត់ទៅហើយកែវមួយដែលបែកហើយមិនអាចយកមកផ្គុំវិញបានដូចដើមទេវាត្រូវតែស្នាក់ស្នាមហើយធ្វើនយោបាយនេះនៅពេលដែលប្រជាពលរដ្ឋគេឃើញរាជរដ្ឋាភិបាលស្នាដៃរបស់សម្ដេចតេជោហ៊ុនសែនដែលលោកបានធ្វើរួចមកហើយនោះបង្ហាញឃើញថាការដឹកនាំវាត្រូវទិសដៅដែលប្រជាពលរដ្ឋខ្មែរក្នុងនិងក្រៅប្រទេសចង់បានអញ្ចឹងហើយគេងាកទៅគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាវិញបាទហើយតែយើងនៅតែស
អ្នកសាទឹកចិត្តយើងដដែលអ្នកសាដល់ទឹកចិត្តដដែលស្គីលនឹងស្មោះត្រង់ពីទឹកចិត្តរបស់យើងជាលេខរហូតអរគុណបងប្អូនជាទីស្រឡាញ់បងជួបគ្នាក្នុងពេលឆាប់ឆាប់ហើយជួបគ្នានៅទីកន្លែងកម្ពុជាដែរលោកសំរងសិតអរគុណបងប្អូននឹងបានជួបគ្នានៅពេលឆាប់ឆាប់នៅលើទឹកដីកម្ពុជាអ្នកណាគេឲ្យលោកសំរងសិតឲ្យចូលចូលទៅវាញ៉ៃញ៉ៃចូលទៅគេចាប់ដាក់គុកហើយគេកាត់ក្តីសិនព្រោះវាមានឈ្មោះនៅក្នុងក្រសួងមានឈ្មោះនៅតុលាការរួចហើយនឹងហើយសង្ឃឹមដល់ណាទៀតថ្ងៃស្អែកប្រសើរជាងថ្ងៃនេះគឺគណៈបព្វជិជនទេបាទមិនមែនលោកសំរងសិតទេណាថ្ងៃស្អែកប្រសើរជាងថ្ងៃនេះគឺលោកសំគឺគណៈបព្វជិជនទេថ្ងៃស្អែកធ្វើឲ្យប្រទេសជាតិប្រសើរជាងថ្ងៃនេះជារឿងរហូតបាទមិនមែនលោកសំជម្រាបសួរបងបងកំឡាយលឹមបាទថ្ងៃស្អែកប្រសើរជាងថ្ងៃនេះគឺគណៈបព្វជិជនទេដែលគេកំពុងតែបោះជំហានដើរដោយកម្មចដាហើយអញ្ចឹងបាទហើយទៅជួបអីទៅជួបនៅកន្លែងណាអត់មានទេមានតែអតីតៈរបស់គណៈបព្វប្រឆាំងទាំងប្រមាណហ្នឹងកំពុងតែចូលរួមជាមួយនឹងរាជរដ្ឋាភិបាលចុងឆ្នាំនេះក៏មានមនុស្សចូលរួមជាច្រើនទៀតបាទក្នុងចាប់ពីឥឡូវទៅបងប្អូនអ្វីដែលខ្ញុំនិយាយបងប្អូនសង្កេតមើលតើទាំងអ្នកនៅក្រៅប្រទេសទាំងអ្នកនៅក្នុងប្រទេសគឺគេយល់ច្បាស់ថាពេលវេលានេះគឺខ្មែររួបរួមគ្នាសាមគ្គីគ្នាតែមួយដើម្បីចូលរួមកសាងប្រទេសជាតិបាទអាណាចក្រកម្ពុជានេះឲ្យคลายទៅដូចសម័យអីមួយដែលទំនើបក្នុងសក្តារថ្មីក្នុងការដឹកនាំយុវជនម្នាក់ដែលចេញពីត្រកូលហ៊ុនគិតអំពីសេដ្ឋកិច្ចគិតអំពីពីរឿងធ្វើម៉េចឲ្យប្រទេសជាតិមានការរីកចម្រើនគ្រប់វិស័យទាំងអស់បាទសូម្បីតែក្នុងជួរគណៈប្រជាជនអ្នកធ្វើស្មោះត្រង់គឺនៅតែបន្តធ្វើអ្នកដែលធ្វើមិនស្មោះត្រង់ដកអ្នកឯងដូចស្ពៃតាមមិនស្រួលឡើងយកឡើងតុលាការញាត់គុកភ្លុកនេះគឺសម័យ Digital បាទអត់មានយល់យោគទេសម្ដេចតេជោលោកយល់យោគច្រើនណាស់បាទការដឹកនាំរបស់សម្ដេចតេជោលោកយល់យោគសម្បើមណាស់បាទនេះសម្ដេចប្របោធិបតីហ៊ុនម៉ាណែតនិយាយតិចធ្វើច្រើនចុះហត្ថលេខាច្រើនគឺអ្នកឯងចប់បាទនេះចំណុចនេះហើយដែលកម្ពុជាក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះធនធានការរៀនសូត្រចេះដឹងដើម្បីចូលដឹកនាំប្រទេសជាតិនឹងមានច្រើនណាស់បាទក៏គណៈបព្វជិជនមិនចោលទេអ្នកចាស់ត្រូវការអ្នកថ្មីរួមគ្នាធ្វើការដឹកនាំប្រទេសជាតិឲ្យមានការអភិវឌ្ឍកាន់តែរីកចម្រើនទៅរីកចម្រើនទៅគ្រប់វិនិស័យហើយចំពោះគណៈបព្វប្រឆាំងអស់ហើយចប់ហើយអតីតតំណាងរាស្ត្រមួយចំនួនកំពុងតែមានគម្រោងម្ដងមួយម្ដងមួយនៅពេលដែលអ្នកខ្លះចូលរួមទៅរាជរដ្ឋាភិបាលទទួលហើយមកវិញដោយមានសវត្ថភាពដូច្នេះគេនៅតែទៅបន្តនឹងបាទនេះខ្ញុំចង់ជម្រាបឲ្យដឹងមុនម្ដងមួយម្ដងមួយយូរយូរអស់អ្នកដែលធ្លាប់ល្បីហ្នឹងទៅអស់រឿងអីដែលគេលែងឈប់ដើរជាមួយអ្នកប្រជាអស់ទេចលនាខ្មែរដើម្បីប្រជាធិបតេយ្យនេះគឺដើម្បីបង្កើតក្រុមឧទាមប្រជាឲ្យមែនទែនគ្រោះថ្នាក់ណាស់បាទស្អីក៏ដោយតែចូលក្នុងចលនានេះសូមកុំនាំគ្នាដើរផ្លូវខុសឲ្យសោះណាបងប្អូនកុំយកកលូនតិឲ្យសោះបាទយើងត្រូវកលែកមើលប្រទេសជាតិរបស់យើងសប្តាហ៍ថ្ងៃនេះមានការអភិវឌ្ឍដល់កម្រិតណាយើងត្រូវតែចូលរួមទាំងអស់គ្នាទៅគ្មានសាសនាស្រឡាញ់យើងជាងសាសខ្មែរគ្នាឯងទេទោះបីយើងនៅជ្រុងណាក៏ដោយនៅលើចក្រវាលនេះយើងត្រូវតែចូលរួមលើកស្ទួយប្រទេសជាតិរបស់យើងប្រទេសជាតិរបស់យើងមេដារបស់យើងធ្លាប់កំសត់ហើយ
រងទុក្ខវេទនារ៉ាំរ៉ៃនៃសង្គ្រាមបាត់បង់កូនចៅរបស់គាត់ច្រើនណាស់មាតារបស់យើងមកកើតយើងបាត់មកនេះបាទពេលវេលានេះបាទយើងអត់ត្រូវតែយើងត្រូវតែរួមគ្នាកសាងចាប់ដៃគ្នាជាមួយថ្នាក់ដឹកនាំចំណុចណាដែលល្អយើងជំរុញឲ្យគាត់កសាងប្រទេសជាតិកាន់តែទៅមុខទៀតទៅបាទយើងអាណិតមាតាប្រទេសជាតិរបស់យើងបាទប្រទេសជាតិរបស់យើងទាំងមូលនេះដូចជាម្ដាយរបស់យើងពេលវេលានេះបាទដែលរៀបរាប់ថាពិបាលសម្ដេចលោកផ្សះផ្សាជាតិបាទក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះมันងាយរកបានទេដូច្នេះយើងទាំងអស់គ្នាទាំងក្នុងនិងប្រទេសបាទត្រូវតែចូលរួមការពារសុខសន្តិភាពនេះឲ្យបានយូរអង្វែងដើម្បីចរន្តសេដ្ឋកិច្ចប្រទេសជាតិយើងទុកដល់កូនចៅចំនួនក្រោយនេះបងប្អូនតើយើងម្នាក់ម្នាក់មាន10ប្រមាណដងទៀតចង់ឃើញពលិលដែលខ្មែររួបរวมគ្នាតែមួយចង្កឹះមួយបាច់កាច់មិនបាននេះគឺពេលវេលានេះឲ្យតែខ្មែរត្រូវតែរួបរวมគ្នាបាទហើយចំពោះគណៈបពប្រឆាំងនៅខាងក្រៅប្រទេសនេះចប់ហើយបងប្អូនអ្វីដែលបងប្អូនចង់ធ្វើនយោបាយក្តីចូលរួមជាមួយនឹងគណៈបពប្រឆាំងនៅក្នុងប្រទេសទៅបាទទូតធំក៏ដោយក៏យើងបានចូលរួមចំណែកមួយតើមានឱកាសដែលអាចធ្វើបានចូលរួមចំណែកទៅដោយគណៈបពប្រឆាំងគេដតីគេធ្វើការជាមួយនឹងរាជរដ្ឋាភិបាលគេរិះគន់ក្នុងនៃស្ថាបនានេះហើយដែលគេហៅថាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងរួមគ្នាដើរតែផ្លូវមួយដើម្បីកសាងប្រទេសនេះឲ្យមានការអភិវឌ្ឍបាទបើយើងនៅតែអារម្មណ៍យើងវិលវល់រងចាំអុក្រិតជនដែលរដ្ឋាភិបាលមិនខ្ចីជ្រលក់មាត់ជាមួយនោះបាទក្រុមឧទាមនោះមានប្រយោជន៍អីទៀតអ្នកនៅក្នុងប្រទេសហ្នឹងបាទកុំយកពេលវេលាឲ្យប្រយោជន៍រងចាំគេឲ្យសោះបាទពេលវេលាលឿនណាស់បងប្អូនត្រូវផ្លាស់ប្ដូរផ្នត់គំនិតខ្លួនឯងដើរឲ្យទាន់ពេលវេលាសម័យ Digital កុំមានជំនឿជាមួយនឹងអ្នកដែលនៅក្រៅប្រទេសហ្នឹងច្រើនពេកព្រោះអ្នកនៅក្រៅប្រទេសនេះអត់បានរំដោះបងប្អូនផ្ទាល់ឲ្យរួចផុតពីវិលតិឃាតទេគឺអ្នកដែលនៅខាងក្នុងហ្នឹងហើយគណៈបពាជាជននឹងហើយរំដោះហើយជួបការលំបាកសង្គ្រាមរ៉ាំរ៉ៃ10ឆ្នាំជាងទៅទៀតបាត់បង់ប្រជាពលរដ្ឋទាំងសងខាងនឹងជាងកន្លះលានអ្នកថែមទៀតសង្គ្រាមស៊ីវិលវ៉ារមិនចេះចប់ពេលនេះកម្ពុជាមានសុខសន្តិភាពពិតប្រាកដត្រូវតែចូលរួមការពារសុខសន្តិភាពទាំងអស់គ្នាគិតអំពីចរន្តសេដ្ឋកិច្ចដែលសម្ដេចបបរអធិបតីហ៊ុនម៉ាណែតលោកបានមានប្រសាសន៍ហៅថាទៅទីណាក៏ដោយក៏លោកដើរតាក់មួយដែរលោកមិនខ្វល់ទេអ្នកណារិះគន់យ៉ាងមិនក្រោយតិចច្រើនក៏ដោយតែតាក់មួយនេះវាបានផលប្រយោជន៍ប្រទេសជាតិនេះជាថ្នាក់ដឹកនាំដែលត្រូវបោះជំហានធ្វើតាំងពីថ្ងៃទទួលតួនាទីម្ដងសប្ដាហ៍នេះច្រើនណាស់បងប្អូនការតំណាក់តំណងអញ្ចឹងយើងទាំងអស់គ្នាក្នុងនាមប្រជាពលរដ្ឋក្នុងប្រទេសហ្នឹងយើងឃើញអ្វីតែសម្ដេចបបរអធិបតីលោកធ្វើនេះគឺបោះជំហានត្រូវបាទបោះជំហានត្រូវទាំងអស់ផ្នែកខាងកសិកម្មឧស្សាហកម្មគ្រប់សពបែបយ៉ាងដែលទាញការងារចូលមកក្នុងប្រទេសនេះគឺដើម្បីអ្នកណាដើម្បីប្រជាពលរដ្ឋហើយប្រជាពលរដ្ឋថ្ងៃក្រោយមានជីវភាពអ្វីដែលគម្រោងទៅដល់ឆ្នាំ2030រហូតទៅដល់ឆ្នាំ2050នេះជាគម្រោងមួយល្អបំផុតដែលយើងត្រូវតែចូលរួមខ្ញុំក្តីបងប្អូនក្តីនឹងតើបាន10ដងប្រមាណដងទៀតតែយើងត្រូវផ្លាស់ប្ដូរផ្នត់គំនិតយើងត្រូវតែចូលរួមទាំងអស់គ្នាបាទនឹងតែខ្ញុំសូមបញ្ចប់ត្រឹមនេះទៅចុះបាទនេះគ្រាន់តែចូលរួមបញ្ចេញមតិអំពីសំណេររបស់លោកសំរាំងស៊ីអំពីប្រេតជីហ្វូណនបាទប៉ុណ្្នឹងទេហើយចំពោះខ្ញុំគឺថាខ្ញុំគ្រប់គ្រងគម្រោងនេះគឺថាពេញទំហឹងពេញ